សូមជម្រាបសួរបងប្អូនជាទីមេត្រីមកជួបខ្ញុំនឹងព័ត៌មានសង្គមញាក់សាច់នារីវ័យក្មេងដ៏ស្រស់ស្អាតម្នាក់រៀនចប់បរិញ្ញាបត្ររងហ៊ានចេញរកស៊ីសំដែងរកប្រាក់ចំណូលក្នុងមួយខែរហូតដល់ទៅភ្នំពេញមហាជនជាច្រើនបានទទួលជ្រាបដឹងហើយថាសម័យបច្ចុប្បន្ននេះយុវជនកម្ពុជាយើងគឺមានសេចក្តីក្លាហានហ៊ានចេញរកស៊ីដោយខ្លួនឯងខុសពេលមុនៗដែលយុវជនភាគច្រើនមិនសូវហ៊ានចេញរកស៊ីទេដោយមូលហេតុថាគាត់មិនសូវមានដើមទុនអ្នកខ្លះទៀតមិនហ៊ានប្រកួតគិតថាគ្មានចំណេះដឹងនិងបទពិសោធន៍ដែលនាំពួកគាត់រុញរានិងមិនហ៊ានចេញរកស៊ីដែលនាំឲ្យពួកគាត់ភាគច្រើនក្រោយពីបញ្ចប់ការសិក្សាសឹងតែ 90% ទៅហើយដែលនៅទៅធ្វើការឲ្យក្រុមហ៊ុនឬស្ថាប័នផ្សេងៗជាស្ដែងថ្ងៃនេះដែរយើងសូមលើកយកកញ្ញាម្នាក់មានឈ្មោះថាគង់ស្រីពៅដែលមានអាយុទៅតែ20ឆ្នាំតែក្រោយពីបញ្ចប់ការសិក្សាថ្នាក់បរិញ្ញាបត្ររងនៅសាលាបច្ចេកទេសមួយនៅខេត្តព្រះសីហនុកញ្ញាហ៊ានចាប់ផ្ដើមបើកមុខរបររកស៊ីដោយខ្លួនឯងខណៈមិត្តភក្តិរបស់នាងសង្វាត់ស្វែងរកការងារធ្វើនៅក្រុមហ៊ុនផ្សេងៗហើយរកចំណូលប្រមាណជាង8,000 ដុល្លារក្នុងមួយខែក្នុងនោះដែរកញ្ញាគង់ស្រីពៅបានពន្យល់ពីហេតុផលដែលនាំឲ្យកញ្ញាសម្រេចចាប់អាជីវកម្មបណ្ដុះសណ្ដែកនេះឡើងគឺដោយសារតែការស្រឡាញ់និងចង់លើកស្ទួយផលិតផលរបស់ខ្មែរជាពិសេសរបស់នេះនឹងអាចធ្វើឲ្យជីវភាពគ្រួសាររបស់នាងផ្លាស់ប្ដូរផងដែរហើយកញ្ញាបានប្រាប់ផងដែរថាចំពោះថ្ងៃបុណ្យវិញបរិមាណនៃតម្រូវការកើនឡើងរហូតដល់ទៅ600ទៅ700គីឡូក្រាមដែលអាចទទួលបានប្រាក់ចំណូលប្រមាណជាង400ដុល្លារក្នុងមួយថ្ងៃហើយចំពោះថ្ងៃធម្មតាវិញគឺអាចរកចំណូលបានចូលក្នុងគ្រួសារប្រមាណជា250ដុល្លារអាមេរិកការលក់ចេញសណ្ដែកប្រមាណជាង400គីឡូក្រាមតែប៉ុណ្ណោះចំពោះការលក់វិញគឺថាកញ្ញាបានផ្ដោតសំខាន់ទៅលើអ្នកលក់នៅតាមភោជនីយដ្ឋាននានានៅទូទាំងស្រុកកំពង់សោមព្រមទាំងអ្នកលក់នៅទីផ្សារផងដែរដែលលក់នៅក្នុងតម្លៃត្រឹមតែ2,500 រៀលប៉ុណ្ណោះក្នុង1គីឡូក្រាមដែលនេះជាតម្លៃមួយដែលសមរម្យសម្រាប់ឈ្មួញកណ្ដាលក្នុងការលក់ចេញបន្តយ៉ាងណាមិញចំពោះបច្ចេកទេសនៃការបណ្ដុះសណ្ដែកវិញគឺកញ្ញាបានបណ្ដុះវានៅក្នុងកូនពីងតូចៗប្រមាណជាង200ពីងដែលប្រើប្រាស់គ្រប់ចំនួន80គីឡូក្រាមដែលនេះជាយុទ្ធសាស្ត្រមួយដល់ភាពងាយស្រួលសម្រាប់ការប្រមូលផលព្រមទាំងទទួលបានទិន្នផលខ្ពស់ទីផងហើយកញ្ញាបានឲ្យដឹងផងដែរថាសម្រាប់ការប្រកួតប្រជែងទីផ្សារឬដណ្ដើមអតិថិជនវិញគឺកញ្ញាគិតថាវាមិនសំខាន់នោះទេព្រោះអតិថិជនរបស់គាត់ជឿជាក់លើផលិតផលរបស់នាងទាំងនៅលើគុណភាពនិងតម្លៃដោយនាងមិនដែលដំឡើងថ្លៃឬចុះថោកតាមដៃគូប្រកួតប្រជែងឡើយកញ្ញាគង់សុខស្រីពៅបានប្រែប្រាំទៅកាន់ប្រជាពលរដ្ឋខ្មែរទាំងមូលជាពិសេសយុវវ័យទាំងអស់ត្រូវធ្វើអ្វីទៅតាមសេចក្តីស្រឡាញ់និងភាពជឿជាក់របស់ខ្លួនចុងក្រោយប្រកាសជាជោគជ័យសូមអរគុណបងប្អូនទាំងអស់គ្នារាល់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបានសូមកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូនិងព័ត៌មានខ្លះៗប្រចាំថ្ងៃជាច្រើនទៀតសូមអរគុណសូមជម្រាបលា